បាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមជម្រាបសួរសម្តេចអាដាមលោកជំទាវលោកលោកស្រីប្រិមត្តទូតទស្សនិកជនជាទីមេត្រីសូមស្វាគមន៍ពីកម្មវិធីវិយនថ្ងៃនេះរបស់បណ្ដាញទូតបយ័នព័ត៌មាននៅថ្ងៃនេះយើងមានកិច្ចសន្ទនាជាពិសេសមួយទាក់ទងទៅនឹងទូននីតិសកម្មភាពរបស់ក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទដែលក្រុមប្រឹក្សានេះបានចូលរួមយ៉ាងសំខាន់នៅក្នុងដំណើរការនៃការអភិវឌ្ឍរបស់ប្រទេសកម្ពុជាហើយនៅក្នុងកិច្ចសន្ទនានេះពីនេះដែរយើងបានមានកិត្តិយសដែលបានការអញ្ជើញចូលរួមរបស់អាដាមទេសរដ្ឋត្រីអ៊ីម៉ូលីអាដាមគឺជាអនុប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទដូច្នេះនៅក្នុងពេលនេះអាដាមនឹងធ្វើការបញ្ជាក់អំពីទូនីតិក៏ដូចជាសកម្មភាពរបស់ក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទដែលបានធ្វើកន្លងមកហើយនៅក្នុងកិច្ចអភិវឌ្ឍជនបទរបស់ប្រទេសកម្ពុជាហើយនឹងថាតើក្រុមប្រឹក្សានេះវាមានទូនីតិអ្វីនិងបានធ្វើសកម្មភាពអ្វីខ្លះនៅក្នុងរយៈពេលកន្លងមកនេះបាទមិស្រីអាដាមមិស្រួលបាទជាដំបូងចង់ជំរាបសួរអាដាមបានបញ្ជាក់ខ្លះដើម្បីឲ្យប្រជាពលរដ្ឋបានជ្រាបអំពីទូនីតិក៏ដូចជារចនាសម្ព័ន្ធក៏ដូចជាសកម្មភាពដែលក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មហ្នឹងមានឡើងហើយបានធ្វើអ្វីខ្លះនៅក្នុងរយៈពេលកន្លងនេះបាទជាបឋមខ្ញុំសូមគោរពទូរទស្សន៍សនិកជននៃស្ថានីយ៍ទូរទស្សន៍បាយ័នហើយជាពិសេសសូមសម្ដែងនូវកិរិយាកិច្ចចំពោះលោកអាត់បូនីដែលបានផ្ដល់លទ្ធភាពឲ្យខ្ញុំចូលមកកាន់ស្ថានីយ៍នេះដើម្បីនឹងជម្រាបជូនសាធារណជនអំពីការងារកន្លងទៅនៃក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងអភិវឌ្ឍជនបទនេះសូមជម្រាបថាក្រុមប្រឹក្សាស្ដារអភិវឌ្ឍជនបទនេះវិស័យកសិកម្មនិងជនបទនេះគឺថាបានកើតឡើងតាមសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលដើម្បីនឹងធ្វើការសម្របសម្រួលក្នុងឋានៈជាសេនាធិការនៃរាជរដ្ឋាភិបាលសម្របសម្រួលក្រសួង6គឺក្រសួងកសិកម្មអភិវឌ្ឍជនបទធនធានទឹកបរិស្ថានសុខាភិបាលហើយនឹងក្រសួងសាធារណការ6ក្រសួងហ្នឹងមែនតើនឹកថាយើងមិនមែនធ្វើការជំនួសក្រសួងនោះទេគឺយើងសម្របសម្រួលនៅពេលដែលក្រសួងនោះមានបញ្ហាអីកើតឡើងយើងធ្វើអន្តរាគមន៍ដើម្បីឲ្យការអនុវត្តនយោបាយរបស់រាជរដ្ឋាភិបាលបានប្រព្រឹត្តទៅដោយរលូនខ្ញុំសូមឆ្លៀតឱកាសនេះដែរដោយសារជាលទ្ធភាពទី1ដែលខ្ញុំបានមកកាន់ស្ថានីយ៍ទូរទស្សន៍បាយ័ននេះដើម្បីនឹងសូមថ្លែងនៅការគោរពនិងការថ្លែងអំណរគុណចំពោះសម្តេចតេជោដែលលោកបានទុកចិត្តខ្ញុំហើយបានឲ្យខ្ញុំមកកាន់ទទួលតំណែងជាអនុប្រធានទី1នៃក្រុមប្រឹក្សាស្ដារវិស័យកសិកម្មនិងអភិវឌ្ឍជនបទនេះខ្ញុំធ្លាប់បានថ្លែងនៅក្នុងគណៈរដ្ឋមន្ត្រីរួចហើយប៉ុន្តែនេះជាឱកាសមួយទៀតដើម្បីសម្ដែងជាថ្មីថាខ្ញុំពេញចិត្តណាស់ក្នុងការបំពេញភារកិច្ចនេះព្រោះថានេះគឺថាជាការបើយើងនិយាយពាក្យឲ្យស្រួលស្ដាប់គឺថាជាសង្គ្រាមប្រឆាំងនឹងភាពក្រីក្រហើយខ្ញុំសុខចិត្តស្ម័គ្រចិត្តធ្វើជាកូនទាហានរបស់សម្ដេចក្នុងកងទ័ពដែលមានសម្ដេចជាអគ្គវិជាការយើងប្រឆាំងប្រយុទ្ធដើម្បីនឹងរំដោះប្រជាជនយើងឲ្យរួចចាកពីភាពក្រីក្រហើយការងារនេះគឺយូរអង្វែងណាស់ពីព្រោះអ្នកក្រវានៅតែក្រអញ្ចឹងប៉ុន្តែមានជីវភាពកាន់តែប្លែកទៅផ្លាស់ប្ដូរឡើងដូចជាអ្នកស្រុកគាត់និយាយថាក្រប៉ុន្តែក្រឡើងជីវភាពកើនឡើងជាលំដាប់ឥឡូវអ្នកក្រយើងមិនធម្មតាទេខ្ញុំទៅភូមិមួយដែលដាច់ស្រយ៉ាលខ្ញុំសួរថាមានបងប្អូនមើលមានទូរស័ព្ទដៃទេគាត់ថាមិនបាច់សួរទេគឺថាមានទាំងអស់គ្នានឹងទូរស័ព្ទដៃប៉ុន្តែមានម៉ូតូបើនិយាយពីកសិករវិញគាត់មានគោយន្តឥឡូវនេះគឺថាដូច្នេះមានការផ្លែកច្រើនខ្ញុំពេញចិត្តណាស់ហើយជាពិសេសក្នុងក្រុមប្រឹក្សាស្ដារវិស័យកសិកម្មនិងអភិវឌ្ឍជនបទក្រោមការដឹកនាំរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីយមឆៃលីគឺថាយើងធ្វើការទៅវាដូចជាស៊ីចង្វាក់គ្នារលូនហើយជាដូចជាបងប្អូនអត់ឃើញសកម្មភាពថ្មីថ្មីនេះយើងមានច្រើនណាស់ហើយដោយសារមានការគ្រប់គ្រងជាប្រចាំពីសម្ដេចនាយករដ្ឋមន្ត្រីគឺថាការងារដែលយើងបានសម្រេចទៅនោះបានទទួលលទ្ធផលគួរជាទីពេញចិត្តបាទបាទសូមអរគុណឯកឧត្តមដោយសារថានៅគេថាស្ថិតក្រោមការសម្របសម្រួលរបស់ក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មជនបទនោះមានក្រសួងច្រើនដូច្នេះនៅពេលនេះដោយសារពេលវេលាផងខ្ញុំបាទចង់ជម្រាបសួរឯកឧត្តមទៅលើផ្នែកមួយជានៅក្នុងបណ្ដាចំណោមនោះគឺមានផ្នែកមួយដូចថាសាធារណការសាធារណការក៏ដូចជាផ្នែកជាពិសេសគឺបញ្ហាផ្លូវលំនេះក៏ស្ថិតក្រោមក្រសួងអភិវឌ្ឍជនបទផងដែរបាទ
ដូច្នេះនៅពេលនេះចង់ជម្រាបសួរអាដាមតែតាក់ទងតែនឹងផ្លូវលំមួយដែលថាផ្លូវលំនេះជាផ្នែកមួយដ៏សំខាន់ដែលគេហៅថាសមាហរណកម្មរវាងទីប្រជុំជនក៏ដូចជាទីក្រុងនិងជនបទហើយសម្របសម្រួលទៅដល់គេហៅសម្រួលទៅដល់ចរាចរណ៍ក៏ដូចជាបញ្ហាទំនិញការធ្វើពាណិជ្ជកម្មរបស់ប្រជាកសិករផងដែរដូច្នេះចង់ជម្រាបសួរអាដាមអំពីលទ្ធផលនៃដំណើរការគេហៅកសាងផ្លូវលំជនបទជាទូទៅអាយដាមអាចជ្រាបបាននេះក្នុងរយៈពេលប្រមាណឆ្នាំឬមួយក៏ឆ្នាំចុងក្រោយកន្លងទៅនេះតើយើងបានធ្វើផ្លូវលំនោះបានប្រមាណទៅហើយវាមានសម្រួលការសម្រួលក៏ដូចជាការធ្វើឲ្យប្រជាកសិករគេថាគៀកចិត្តគ្នារវាងទីក្រុងនិងជនបទនឹងយ៉ាងមិនទៅដែរបាទសូមអរគុណចំពោះសំណួរនេះការកសាងផ្លូវលំនេះគឺថាជាអតិភិបខ្ពស់ណាស់បាទចំពោះរាជរដ្ឋាភិបាលយើងចំចង់និយាយអំពីផ្លូវលំជនបទបាទពីព្រោះថាបើគ្មានផ្លូវទេផ្លូវយើងអាចប្រៀបដូចជាសរសៃឈាមបាទសរសៃឈាមបើសិនជាឈាមវាមិនដើរទៅចិញ្ចឹមសពីកាយយើងគ្រប់កន្លែងនេះវាអាចឲ្យមានជំងឺឬក៏ខ្វះធម្មពលអញ្ចឹងគឺថាការកសាងផ្លូវនោះគឺថាជាអតិភិបខ្ពស់របស់រាជរដ្ឋាភិបាលយើងហើយសូមជម្រាបថាផ្លូវចែកជាពីរស្ថានបាទផ្លូវមួយគេហៅផ្លូវជាតិនិងផ្លូវខេត្តនេះគឺថាជាការងាររបស់ក្រសួងសាធារណការដែលជាអនុបាក់តាមខ្សែហើយជារបៀបរបបការសាងសង់ក៏មានលក្ខណៈបច្ចេកទេសផ្សេងទៀតខ្ពស់ទៀតតែផ្លូវលំដែលយើងហៅថាផ្លុំផ្លូវលំជនបទនេះក្នុងរយៈពេលកន្លងមកនេះយើងធ្វើទាំងអស់បូកសរុបទៅបានជិត40000គីឡូម៉ែត្រការ៉េមិនគេថា40000គីឡូម៉ែត្រ40000គីឡូម៉ែត្រនោះគឺថាផ្លូវគេចែកជាផ្លូវប្រភេទទី1ប្រភេទទី2ប្រភេទទី3ប្រភេទទី4បាទហើយប្រភេទទី1នេះដែលយើងចាក់កស៊ូហើយហ្នឹងបាន7000គីឡូម៉ែត្របាទដូច្នេះលោកអាចដកទៅឃើញយើងនៅសល់ខ្ញុំមិនខ្ញុំនិយាយថា39000គីឡូម៉ែត្រហ្នឹងវាយឺតថា40000គីឡូម៉ែត្រដូច្នេះយើងដក7000ទៅយើងនៅសល់33000ទេដែលយើងត្រូវចាក់កស៊ូក៏ប៉ុន្តែការកសាងចាក់កស៊ូនោះមិនមែនយើងអាចធ្វើភ្លាមព្រោះថាយើងធ្វើហើយយើងព្រោះការចាក់កស៊ូត្រូវធ្វើមិនឲ្យអីគ្រឹះនឹងរឹងមាំសិនដើម្បីយើងចាក់កស៊ូទេហើយមិនតែខ្ញុំនិយាយមិនថាផ្លូវនេះវាជាសារៈសំខាន់ជាអតិភិបខ្ពស់របស់រាជរដ្ឋាភិបាលត្រង់ថាកសិករយើងឥឡូវនេះចាប់ផ្ដើមប្រើគោយន្តប្រើគោយន្តប្រើត្រាក់ទ័រអញ្ចឹងត្រូវមានផ្លូវនឹងឲ្យសំស្របជូនគាត់ពីផ្ទះគាត់ទៅទីស្រែរបស់គាត់ប៉ុន្តែចំណុចសំខាន់ដែលយើងសាងសង់នេះគឺថាទីណាមានភូមិត្រូវឲ្យមានផ្លូវផ្សារភ្ជាប់ទៅទីផ្សារនេះគឺតែជាគោលនយោបាយរបស់រាជរដ្ឋាភិបាលគឺថាដូច្នេះប្រព័ន្ធនឹងត្រូវពង្រីកទៀតកន្លែងណាដែលមានផ្សារត្រូវតែមានផ្លូវលំជនបទទៅរកទីផ្សារនោះដើម្បីឲ្យបងប្អូននាំផលិតផលកសិកម្មរបស់គាត់នឹងយកទៅដល់ទីផ្សារនឹងគឺជាអតិភិបអញ្ចឹងតាមដែលគម្រោងរបស់រាជរដ្ឋាភិបាលជាពិសេសកម្មវិធីរបស់រាជរដ្ឋាភិបាលក្នុងរយៈពេល5ឆ្នាំទៅមុខទៀតនេះគឺយើងត្រូវចាក់កស៊ូឲ្យបានពី300ទៅ400គីឡូម៉ែត្រក្នុងមួយឆ្នាំសម្រាប់ផ្លូវលំជនបទអញ្ចឹងលោកអាចយល់ដែរថាយើងត្រូវការច្រើនឆ្នាំដែរតម្រូវនឹងផ្លូវទាំងអស់នឹងចាក់កស៊ូប៉ុន្តែជាគោលការណ៍គឺថាផ្លូវយើងលែងធ្វើផ្លូវលំដោយគ្រាន់តែចាក់ដីឬក៏ចាក់ដីលីគ្រោះនោះទៀតហើយពីព្រោះវាឆាប់ខូចអញ្ចឹងគេថាត្រូវតែឬមួយចាក់បេតុងឬមួយយើងត្រូវក្រាលកស៊ូដូច្នេះវាត្រូវការធនធានច្រើនដែរក្នុងការអភិវឌ្ឍអស់ហ្នឹងក៏ប៉ុន្តែយើងដឹងថាផលមកវិញត្រឡប់មកវិញនៃកំណើនសេដ្ឋកិច្ចគឺលះណាស់បាទគឺបានឆាប់លះដូច្នេះបើយើងពង្រីកឲ្យបានកាន់តែច្រើនបងប្អូនយើងក៏មានសភាពងាយស្រួលក្នុងការធ្វើចរាចរកសិផលរបស់គាត់ហើយកំណើនសេដ្ឋកិច្ចក៏បានឆាប់លះនេះហើយជាគោលដៅរបស់យើងក្នុងការកាត់បន្ថយភាពក្រីក្របាទសូមអរគុណអាដាមបានបញ្ជាក់នេះឲ្យអំពីថាភូមិទាំងអស់សុទ្ធតែមានផ្លូវលំបាទមកផ្លូវលំមកផ្លូវធំឬក៏ផ្លូវជាតិចង់បញ្ជាក់អាដាមតិចអំពីជាទូទៅតើការដែលកសាងផ្លូវលំទូទាំងប្រទេសតែម្ដងតំបន់ណាភាគច្រើនដែលបានធ្វើហើយតំបន់ណាដែលយើងថាមិនទាន់បានធ្វើឬមួយក៏ធ្វើទាំងអស់ហើយបាទមែនតើនេះខ្ញុំ
ខ្ញុំថាស្ទើរតែគ្រប់ទីកន្លែងយើងសង់ផ្លូវនឹងគ្រាន់តែកន្លែងខ្លះដែលយើងទៅមិនទាន់ដល់នឹងអាចយើងនៅមិនទាន់បានធ្វើប៉ុន្តែភាគច្រើនគ្រាន់តែថាដូចខ្ញុំជម្រាបវិញថាផ្លូវវាមាន4ប្រភេទហ្នឹងបាទបាទបើយើងនិយាយឲ្យចំទៅគឺថាផ្លូវយើងសាងសង់សឹងតែគ្រប់ភូមិអស់ហើយប៉ុន្តែវាប្រភេទខុសគ្នាបាទមានប្រភេទក្រាលគូក្រហមមានប្រភេទផ្លូវធម្មតាមានប្រភេទផ្លូវលំតូចបាទអញ្ចឹងគឺថាយើងត្រូវកែច្នៃអស់ហ្នឹងតទៅទៀតដើម្បីឲ្យមានលក្ខណៈកាន់តែឡើងឋានៈពីលំដាប់ពីផ្នែកទី4ទៅទី3ពីទី3ទៅទី2ពីទី2ទៅទី1ទៅតាមលទ្ធភាពនៃថវិកាជាតិរបស់យើងបាទបាទសូមអរគុណអាដាមតកតងនឹងភាសាអាដាមអំពីគេថាទាំងយើងកសាងតអស់ប្រហែលជា40000គីឡូម៉ែត្របាទហើយក្នុងនោះគឺថាក្រាលកៅស៊ូបាទយើងចម្លែកតិចគឺថាផ្លូវលំក្រាលកៅស៊ូហើយកន្លងមកហ្នឹងក៏សម្ដេចកិមហាសនាបតីតេជោសិនលោកក៏បានប្រកាសថាផ្លូវលំទំនើបឬផ្លូវលំទំនើបគឺថាត្រូវតែក្រាលកៅស៊ូនៅក្នុងបញ្ហាដែលយុទ្ធសាស្ត្រនៃការផ្លូវលំក្រាលកៅស៊ូហ្នឹងតើយើងមានគម្រោងក្រាលទាំងអស់តែម្ដងឬមួយក៏យ៉ាងម៉េចដែរអាម៉ាគម្រោងគឺក្រាលទាំងអស់ប៉ុន្តែគាត់ថាដូចខ្ញុំជំនាញចឹងថាផ្លូវក្រៅកស៊ូយើងមិនអាចធ្វើបានភ្លាមទេទោះគ្រឹះវាមាំសិនណាគ្រឹះមាំប៉ុន្តែអនាគតក្នុងគោលនយោបាយរបស់រាជរដ្ឋាភិបាលជាពិសេសរបស់គណៈប្រជាជននោះគឺទីណាមានផ្លូវគឺទីក្នុងត្រូវការកស៊ូណាគាត់ថាមិនយើងនិយាយថា300ទៅ400គីឡូអញ្ចឹងវានៅយូរដែរយូរឆ្នាំដែរតម្រូវបានគ្រប់40000គីឡូនោះប្រហែលមួយឆ្នាំបាន400ប៉ុន្តែយើងសង្ឃឹមថាលទ្ធភាពនោះអាចពង្រីកទៀតនៅពេលដែលសេដ្ឋកិច្ចយើងកាន់តែរីកចម្រើនឡើងយើងអាចមានប្រមូលធនធានកាន់តែច្រើនឡើងយើងមិនមែនប្រហែលជាមិនមែនធ្វើតែ300ឬ400គីឡូអានោះខ្ញុំនិយាយថាដូចជាជំនួយពីខាងសាធារណរដ្ឋជាមិត្តចិននេះប៉ុន្តែនៅមានជំនួយពីប្រទេសផ្សេងៗទៀតដែលអាចផ្ដល់លទ្ធភាពឲ្យរាជរដ្ឋាភិបាលនោះបង្កើនការសាងសង់ផ្លូវដែលយើងហៅថាផ្លូវលំទំនើបហ្នឹងគឺថាឲ្យបានប្រហែលជាអាចគេឈានពី400ទៅ1000អាចទៅតាមលទ្ធភាពប៉ុន្តែថាយើងដាក់គោលដៅថាយ៉ាងតិចបំផុតពី300ទៅ400គីឡូម៉ែត្រក្នុងមួយឆ្នាំបាទអញ្ចឹងសូមទោសតែអញ្ចឹងសូមបងប្អូនប្រជាជនមេត្តាជ្រាបថាក្នុងលក្ខណៈក្នុងលក្ខខណ្ឌនៃការគ្រប់គ្រងអំណាចដោយគណៈបព្វប្រជាជនបងប្អូនត្រូវតែជឿទុកចិត្តថានៅថ្ងៃណាមួយផ្លូវមកផ្ទះបងប្អូននៅមានផ្លូវជាផ្លូវក្រៅរៀបផ្លាប់ផ្លូវក្រៅគេសួរហើយសូមជម្រាបជាទៀតរួមមានបញ្ហាខ្លះដែរក្នុងការសាងសង់នោះរាជរដ្ឋាភិបាលមានបំណងល្អចង់កសាងផ្លូវលំប៉ុន្តែនៅពេលទៅសាងសង់នោះវាមានក្រុមខ្លះมันបានយកចិត្តទុកដាក់អាចធ្វើទៅប៉ះពាល់ផ្លូវមុខផ្ទះគាត់ទៅជាកាយដីពីមុខផ្ទះគាត់អីចឹងទៅมันបានចោះចារនិយាយនេះគឺថាមិនមែនជាកំហុសឬការខុសឆ្គងរបស់រាជថារាជរដ្ឋាភិបាលគឺមានគោលយោបល់ច្បាស់លាស់ធ្វើផ្លូវជូនប្រជាជនប៉ុន្តែអ្នកដែលទៅអនុវត្តនឹងអាចមានការខ្វះចន្លោះអញ្ចឹងខ្ញុំសូមជម្រាបម្ដងទៀតថាបើសិនជាមានការប៉ះពាល់ដូចជាជីកបន្លាយមុខផ្ទះដោយមិនបាននិយាយជាមួយម្ចាស់ផ្ទះឬក៏កាប់ឈើឈើដំណាំដាំដុះរបស់បងប្អូនប្រជាជនដោយមិនបាននិយាយអានឹងគឺថាជាការខុសឆ្គងរបស់អ្នកដែលអនុវត្តអ្នកសាងសង់ហ្នឹងឯងប៉ុន្តែយើងបានក្នុងពេលថ្មីៗនេះឲ្យសម្ដេចដែលចូលបានគ្រប់គ្រងនៅចំណាត់ការរបស់ក្រមរក្សាស្ដារវិស័យកសិកម្មនៅវត្តនោះគឺថាយើងបានណែនាំចាប់ពីពេលនឹងតទៅគឺមិនអោយមានការខុសឆ្គងយ៉ាងតទៅទេហើយបើសិនជាមានការខុសឆ្គងត្រូវតែកែលម្អភ្លាមត្រូវតែលុបឬក៏ត្រូវតែសងសំណងឬក៏ត្រូវប៉ះបើអីជូនប្រជាជនដែលមានការប៉ះពាល់ព្រោះគោលដៅរបស់រដ្ឋាភិបាលហើយខ្ញុំជឿច្បាស់ហើយខ្ញុំយល់ច្បាស់ថាឋានៈដឹកនាំដូចជាសម្ដេចដែលចូលជាដើមលោកសុបាយចិត្តណាស់នៅពេលដែលឃើញប្រជាជនយើងរួចចាក់ពីភាពក្រីក្រហើយយើងគ្មានធ្វើអីក្រៅតែពីបំណងល្អជួយប្រជាជនយើងឲ្យបានមានជីវភាពកាន់តែធូរស្បើយឡើងពីមួយឆ្នាំទៅមួយឆ្នាំបាទបាទសូមអរគុណអាដាមចង់បញ្ជាក់អាដាមតិចអំពីផ្លូវដែលយើងបានធ្វើហ្នឹងគឺថា40000គីឡូម៉ែត្របាទប៉ុន្តែអាដាមអាចជ្រាបបានអំពីគម្រោងដែលត្រូវសាងសង់ដែលត្រូវធ្វើផ្លូវហ្នឹងជាទូទៅទៅដល់គ្រប់ភូមិហ្នឹងតើចំនួននេះវាគ្រប់គ្រាន់ហើយឬនៅឬមួយក៏បើផ្អែកទៅតាមគម្រោងហើយនឹងស្ថានភាពជាក់ស្ដែងយ៉ាងម៉េចដែរបាទខ្ញុំជឿថាមែនទែនក្រសួងអភិវឌ្ឍន៍ជនបទនិងក្រសួងសាធារណការអាចមានទិន្នន័យច្បាស់លាស់ជាងខ្ញុំបាទដោយសារខ្ញុំគាត់ដូចខ្ញុំជម្រាបថាយើងមិនមែនជាប្រតិបត្តិការផ្ទាល់ធ្វើការនឹងទេប៉ុន្តែដែលខ្ញុំក្តាប់បានឃើញថា
ផ្លូវដូចខ្ញុំនិយាយមិញថាវា 40,000 គីឡូម៉ែត្រហ្នឹងខ្ញុំជឿថាមានតែទីដាច់ស្រយាលឆ្ងាយដែលយើងទៅមិនដល់ទេដែលមិនទាន់មានផ្លូវលំហ្នឹងប៉ុន្តែភាគច្រើនគឺថាយើងមានធ្វើហើយមានធ្វើគ្រាន់តែនៅកែឆ្នៃពីផ្លូវប្រភេទទី4ឲ្យទៅជាទី3ពីទី3ឲ្យទៅជាទី2ទី2ឲ្យទៅជាទី1ទី1គឺនិយាយពីក្រាលកស៊ូទី2គឺក្រាលគ្រួក្រហមហើយទី3នឹងមានលំដាប់តូចធំតទៅទៀតអញ្ចឹងគឺថាខ្ញុំជឿថាភាគច្រើនហ្នឹងទឹកដីរបស់យើងហ្នឹងគឺភាគច្រើនដែលមានផ្លូវលំហ្នឹងគាត់ថាយើងកែលម្អពីមួយឆ្នាំទៅមួយឆ្នាំតទៅទៀតដើម្បីនឹងឲ្យឈានទៅដល់ទីជនបទដែលមានផ្លូវក្រាលកស៊ូនេះជាគោលដៅរបស់រាជរដ្ឋាភិបាលបាទសូមអរគុណសូមអរគុណអាដាមចង់ជាអាដាមលំអិតបន្តិចទៀតអំពីយើងដឹងអំពីគោលនយោបាយក៏ដូចជាគេហៅថាការធ្វើផ្លូវលំហ្នឹងវាមានផលប្រយោជន៍ច្រើនណាស់ទីមួយអាចធ្វើឲ្យគឺថាកុំឲ្យមានគម្លាតរវាងទីប្រជុំជនទីក្រុងនិងជនបទអាចធ្វើឲ្យមានកំណើនសេដ្ឋកិច្ចគ្រួសារដល់កសិករអាដាមអាចលើកឧទាហរណ៍តំបន់ណាមួយភូមិណាមួយឃុំណាមួយដែលអាដាមបានមើលឃើញថាប្រភេទជាក់ស្ដែងដែលថាភូមិហ្នឹងឬមួយក៏ឃុំហ្នឹងពីដើមអត់មានផ្លូវលំច្រើនហើយឥឡូវហ្នឹងក្រោយពេលធ្វើផ្លូវទៅអាចធ្វើឲ្យជីវភាពប្រជាពលរដ្ឋហ្នឹងល្អប្រសើរឬមួយក៏មានតំណែងតំណងដូចជាការសិក្សារៀនសូត្រការគេថាប្រជាពលរដ្ឋធ្វើដំណើរទៅមន្ទីរពេទ្យទៅកន្លែងផ្សេងៗនេះយ៉ាងម៉េចដែរបាទបាទខ្ញុំមានឧទាហរណ៍មួយនៅភូមិនៅឃុំដែលខ្ញុំកំពុងតែចុះទៅជួយជាក្រុមការងារនៅឃុំនៅក្នុងខេត្តបៃវែងហ្នឹងគឺភូមិបៃសលិតបាទភូមិនឹងជាភូមិក្រាំងទៅថ្ងៃនេះដែលខ្ញុំចុះទៅជាប្រចាំផងដែរផ្លូវពីដើមពីមុនយើងមិនយូរប្រហែលទេប្រហែលជា2ខែមុននោះផ្លូវគាត់ប្រហែលជា1ម៉ែត្រកន្លះនៃកុំខាងកុំគឺថាវាផ្លូវដើរអត់រួចទេប៉ុន្តែឥឡូវនេះគឺថាក្នុងពេលថ្មីថ្មីហ្នឹងដោយសារបានការគ្រប់គ្រងពីក្រសួងអភិវឌ្ឍន៍ជនបទគេបានចាប់ផ្ដើមសាងសង់ផ្លូវហ្នឹងហើយផ្លូវហ្នឹងគឺបើនិយាយទៅជាផ្លូវអាចនិយាយថាជាផ្លូវជនបទប៉ុន្តែគេមានលេខរបស់គេបាទដូច្នេះហើយជាប្រសពថ្ងៃវាស្ថិតនៅក្នុងក្រសួងជនបទនេះប៉ុន្តែអនាគតទៅត្រូវក្រោមការគ្រប់គ្រងរបស់ក្រសួងសាធារណការព្រោះផ្លូវនេះគេហៅផ្លូវ 383A សូមជម្រាបចេះដែរសាធារណជនប្រហែលជាអាចយល់ពីរឿងលេខផ្លូវនេះគឺថាផ្លូវរបស់យើងគេមានគេដាក់តាមតំបន់ខណៈ383យើងបានន័យថាផ្លូវនោះនៅក្នុងតំបន់3ទីមានចែកតំបន់ទី1ទី2ទី3ទី4អញ្ចឹងទៅហើយ8នេះគឺផ្លូវជាតិលេខ8បានន័យថាផ្លូវនោះវាចេញវាផ្លូវជាតិលេខ8ប៉ុន្តែបើសិនជានៅខាងស្ដាំដៃនេះមានហើយអូមកថាផ្លូវខាងស្ដាំដៃផ្លូវនោះឈ្មោះថា383ផ្លូវនៅខាងឆ្វេងដៃនេះគេឲ្យដាក់ឈ្មោះ 383A អញ្ចឹងគឺថាយើងស្រួលចាំអញ្ចឹងប៉ុន្តែកាត់ផ្សាយអាដាមតិចបានន័យថាភូមិនៃអាដាមនិយាយហ្នឹងតាំងពីបុរាណមកអត់មានផ្លូវទេអាដាមផ្លូវមានដែរប៉ុន្តែផ្លូវគាត់ដូចជាផ្លូវទេអញ្ចឹងផ្លូវតូចប៉ុន្តែឥឡូវហ្នឹងគឺថាយើងចាប់ផ្ដើមធ្វើដែរធ្វើដែរប៉ុន្តែអត់ទាន់ដល់ភូមិរបស់គាត់ទេផ្លូវអាចធំបានមួយកណាត់អញ្ចឹងទៅដល់មកទីប្រជុំជនខាងភូមិស្នៃពលណាខាងទីដូចថាទីប្រជុំជនទីរួមស្រុកផ្លូវហ្នឹងអាចធំដែរប៉ុន្តែនៅក្នុងភូមិរបស់គាត់ហ្នឹងគឺជារបៀបផ្លូវទេបាទឥឡូវហ្នឹងគេថាយើងបានរៀបចំធ្វើហើយគម្រោងរបស់យើងគឺធ្វើឲ្យទៅដល់មាត់ទលេតូចបានទៅដល់ខាងភូមិយូនភ្ជាប់ទៅតាមផ្លូវដែលទលេតូចដែលគេធ្វើតាមមាត់ទលេដែលគម្រោងចាក់កស៊ូដែរហ្នឹងគឺថាភ្ជាប់មកខាងស្រុកខ្សាច់កដាលអញ្ចឹងគឺថាទីក្រុងភ្នំពេញអាចឆ្លងកាត់នៅភូមិដែលខ្ញុំនិយាយមែនណាដូច្នេះបងប្អូនបើកណាប់ផ្លូវនោះធ្វើហើយឥឡូវនេះមិនទាន់ហើយអស់ទេនៅសល់ប្រហែល2គីឡូម៉ែត្រទៀតហើយប្រហែលជាអាចនឹងចូលអាណត្តិក្រោយតាមលើពោះនៃថវិកាឆ្នាំ2013ដូចជាចប់ហើយអញ្ចឹងព្រោះហើយកន្លែងនោះតែមានធ្វើស្ពានទៀតអញ្ចឹងនៅពេលដែលធ្វើហើយនេះខ្ញុំជឿថាផលចំណេញសម្រាប់ប្រជាជននៅតំបន់ហ្នឹងគឺថាមានច្រើនណាស់ព្រោះគាត់អាចចេញចូលតាមមាត់ទន្លេហ្នឹងមកទីក្រុងភ្នំពេញក៏បានគាត់អាចឆ្លងមកតាមផ្លូវនៃ 8A ដែលមានប្រហែលជា 3-4 គីឡូម៉ែត្រទេពីភូមិមកគាត់ហ្នឹងគឺថាគាត់អាចចេញចូលបាននាំកសិករហើយជាពិសេសសំខាន់បំផុតនៅតំបន់នេះអានេះគឺថាជាចំណុចល្អដែលខ្ញុំគួរជម្រាបសាធារណជនឲ្យជ្រាបដែរគឺថារោងចក្រកាន់តែខិតទៅដល់ទីជនបទបាទដូចជាឥឡូវហ្នឹងរោងចក្រមួយចំនួននៅពហិសួរទីហោះចឹងរោងចក្រកាត់ដេរឬក៏រោងចក្រអីទៅប៉ុន្តែកម្មការនេះគាត់មកតាំងពីភូមិអស់ហ្នឹងបាទតាំងពីភូមិដែលខ្ញុំបាននិយាយថានៅពេលដែលមានផ្លូវគឺផ្នែកឧស្សាហកម្ម
បាទគេទៅនៅដំណាក់គេទៅនៅដែរហើយកម្មកោរបស់យើងនឹងមិនបាច់ធ្វើដំណើរចំណាក់ស្រុកមកនៅភ្នំពេញដើម្បីធ្វើការនឹងគាត់នៅក្បែរសភូបរបស់គាត់ជិះឡានហើយជាម្ដងមួយម៉ោងផងគាត់ទៅដល់កន្លែងធ្វើការបាទមកផ្លូវកាត់ដល់កាន់តែលឿនទៀតហើយបាទណាកាន់តែដូចនេះបងប្អូនកសិករដែលមានកូនចៅមានអីនៃកម្លាំងធម្មពលការងារហ្នឹងមិនបាច់ធ្វើចំណាក់ស្រុកទេគឺគាត់អាចចិញ្ចឹមក្នុងបាន មក ធ្វើ ការ នៅ រោង ចក្រ ក្បែរ ក្បែរ នោះ បាន ហើយ នេះ ជា នយោបាយ របស់ រាជ រដ្ឋាភិបាល ដែល ត្រូវ បន្ត តទៅ ទៀត ក្នុង ការ ដែល យើង ដែល ខ្ញុំ និយាយ ថា ការ ធ្វើ សង្គ្រាម ប្រឆាំង នឹង ភាព ក្រីក្រ នោះ គឺ ថា យើង ធ្វើ ក្នុង លក្ខណៈ ហ្នឹង ខ្ញុំ បាន ជួប ប្រជា ជន មក ចំនួន នៅ ខាង ស្រុក ស្វាយ ចោ ក្នុង ពេល វេល នោះ ដែរ ហើយ ខ្ញុំ ថា ហេ បង អូន ខ្ញុំ ឮ សូរ គេ និយាយ ថា ខ្មែរ យើង កាន់ តែ ក្រ ទៅ ក្រ ទៅ គាត់ ថា ក្រ ចាស់ ប៉ុន្តែ យើង ពួក យើង ក្រ ឡើង តា ក្រឡើងមកជីវភាពគាត់ឡើងរាល់ថ្ងៃពីមួយថ្ងៃទៅគាត់ឡើងនេះគេខ្ញុំសូមឆ្លើយបាទសូមអរគុណណាស់ដល់ដសាពេលវេលាខ្លីហើយខ្ញុំក៏មានសំណួរច្រើនទៀតតកតងនឹងផ្លូវលំជន់តំបន់ហ្នឹងដែរដូចនេះចុងក្រោយនេះចង់ដាក់មានប្រសាសន៍យ៉ាងម៉េចតកតងទៅនឹងគេថាគម្រោងផ្លូវលំជន់តំបន់ជាពិសេសតើនៅក្នុង ក្រុមប្រឹក្សាស្ដារនិងអភិវឌ្ឍវិស័យកសិកម្មនឹងជនបទក៏ដូចជាក្រសួងដែលពាក់ព័ន្ធហ្នឹងកាកកសាងផ្លូវលំទៅភូមិមួយហ្នឹងតើជាគម្រោងឬមួយជាគំនិតរបស់ថ្នាក់លើទេឬមួយក៏ជាសំណូមពររបស់ប្រជាពលរដ្ឋមកហ្នឹងបាទតាមរបៀបរបស់ការងារដែលយើងធ្វើសហការនេះគឺថាខាងលើឆ្លើយតបទៅខាងក្រោមបាទន័យថាថ្នាក់រដ្ឋាភិបាលស្ដាប់ទៅប្រជាជននៅខាងក្រោមដែលជាដែលត្រូវការបាទមកតែគាត់ស្នើមក ហើយយើងយកមកពិនិត្យថាតើវាមានអត្ថិភាពទេអត្ថិភាពសំខាន់ហ្នឹងគឺថាតំបន់ដែលមិនទាន់មានផ្លូវយើងត្រូវធ្វើផ្លូវបាទណាហើយបើថាតំបន់ហ្នឹងមានផ្លូវដូចថាខ្ញុំនិយាយមានថាមានកម្រិតទី 4 ត្រូវកែឆ្នៃឲ្យទៅជាកម្រិតទី 3 ឬទី 3 ឲ្យទៅជាកម្រិតទី 2ហើយទី 2ឲ្យទៅជាអានោះគឺថាយើងស្ដាប់នៅការសេចក្តីត្រូវការរបស់ប្រជាជនតែនៅមកដែលខ្ញុំចង់ជម្រាបបងប្អូនថារបៀបគ្រប់គ្រងប្រទេសយើងសប្តាហ៍នេះ มันธรรมดาទេมันธรรมดาត្រង់ថាយើងស្ដាប់ប្រជាជនជារៀងរាល់ថ្ងៃខ្ញុំស្ដាប់វិទ្យុនៅក្រៅប្រទេសមួយបរទេសទេគេនិយាយថាអូគណៈបព្វជិជននៅក្រៅទីតំណាងរាជគណៈបព្វជិជនចុះដល់មូលដ្ឋានប៉ុន្តែគាត់អត់បានដឹងថាប្រហែលជាមានអ្នកតំណាងរាជគណៈមិនបានចុះបានប៉ុន្តែក្រុមការងាររបស់គណៈបព្វជិជនគឺនៅប្រចាំរាល់ថ្ងៃមើលការខុសត្រូវសួរសុខទុក្ខប្រជាជននឹង ដឹងការខ្វះខាតហើយលើកសំណើនមកខាងលើនេះដូច្នេះហើយអ្នកខ្លះដែលគេចង់និយាយថាអូសុខខ្មែរអាចនឹងមានបដិវត្តន៍កម្មលិះឧទាហរណ៍អញ្ចឹងខ្ញុំថាมันអាចទៅរួចទេมันអាចទៅរួចចោលថាអត់សុខដែលមានបដិវត្តន៍លិះហ្នឹងអ្នកខាងលើហ្នឹងក៏អត់ដឹងក្រៅទៅជាក់នៅខាងក្រោមយ៉ាងម៉េចទេតែគណៈប្រជាជនរាជរដ្ឋាភិបាលដែលមានសម្ដេចដេជោដឹកនាំនេះគឺយើងមានភ្នាក់ងារយើងមានក្រុមការងារយើងនៅជាប្រចាំយើងដឹងការសុខទុក្ខរបស
ឲ្យយើងភ័យបារម្ភពីរឿងបដិវត្តកម្មមនុស្សឬក៏ផ្កាស្អីទៀតហីបាទបាទសូមអរគុណដូច្នេះអាដាមអាចនិយាយជាសរុបមកវិញអំពីផ្លូវលំជនបទហ្នឹងអាចបញ្ជាក់យ៉ាងម៉េចបានថាទូទាំងប្រទេសយើងទោះបីជនបទដាច់ស្រយ៉ាងមែនដែរអាចនឹងមានផ្លូវទាំងអស់ហើយនឹងអាចសម្រេចបាននៅពេលណាដែលបញ្ចប់ទៅថាផ្លូវលំទាំងអស់អាចនឹងគេហៅថាផ្លូវលំលេខ1ដែលអាចដល់មានប្រសាសន៍បាទបាទខ្ញុំចង់ជម្រាបបងប្អូនទាំងអស់សាធារណជនទាំងអស់ថាដូចសម្ដេចបញ្ជូលមានប្រសាសន៍ណាកាលណាមានផ្លូវមានក្តីសង្ឃឹមបាទដូច្នេះគឺថាកន្លែងណាដែលមិនទាន់មានផ្លូវយើងនឹងធ្វើឲ្យមានផ្លូវបាទហើយផ្លូវនោះគឺមិនមែនធ្វើផ្លូវចោលទេគឺផ្លូវដើម្បីតភ្ជាប់ទៅទីផ្សារកន្លែងណាដែលមានទីផ្សារកន្លែងណាមានទីជួញជនយើងធ្វើនឹងហើយយើងនឹងកែច្នៃផ្លូវដែលមានលក្ខណៈតាមប្រភេទដូចខ្ញុំជម្រាបចឹងបើថាបើយើងស្ដាប់បើយើងតាមរបាយការណ៍ដែលខ្ញុំជម្រាបជូនមិញហ្នឹងវា40000គីឡូបាទ40000គីឡូបើសិនយើងធ្វើត្រឹមតែ3-400ក្នុងមួយឆ្នាំក៏វាស៊ីពេលយូរដែរបាទណាប៉ុន្តែគាត់ថាឲ្យជឿទុកចិត្តថាបើសិនជារាជរដ្ឋាភិបាលមានលទ្ធភាពថាវិការយើងរដ្ឋយើងកាន់តែរីកចម្រើនដោយសារកំណើនសេដ្ឋកិច្ចរបស់យើងកាន់តែមានឡើងគឺយើងនឹងវិនិយោគលើនោះលើផ្លូវលំនោះតទៅទៀតរហូតទៅដល់ទីប្រជុំជនណាក៏មានផ្លូវហើយផ្លូវទីជនបទជាផ្លូវក្រៅកន្ទូឬក៏ចាក់បេតុងហ្នឹងគឺថាជាគោលបំណងរបស់រាជរដ្ឋាភិបាលព្រោះ
តាមដែលបទពិសោធន៍មិនមែននៅស្រុកជើងនេះនៅស្រុកផ្សេងទៀតគេទទួលស្គាល់ថាហេដ្ឋារចនាសម្ព័ន្ធហ្នឹងជាប្រភពនៃកំណើនសេដ្ឋកិច្ចបើយើងមិនវិនិយោគនៅក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធទេគឺយើងកុំឲ្យសង្ឃឹមបើអូឧបមាថាគ្រាន់តែយកមានលុយមកយកចែកគ្នាចាយលេងអញ្ចឹងទៅមិនយកទៅអភិវឌ្ឍមិនយកទៅវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធរចនាសម្ព័ន្ធនោះអានោះគឺថាមិនងាយរីចម្រើនទេណាហើយយើងឃើញដែរស្រុកដែលល្បីដែលធំធំដែលថាជាមហាអំណាចផងខ្លះយកលុយចំណូលរោមិនតាន់បានតែចាយរួចដែរណាចាយយកទៅចិញ្ចឹមអ្នកអត់ការធ្វើឧទាហរណ៍ណាឬក៏ចិញ្ចឹមមនុស្សចាស់ឧទាហរណ៍ចឹងប៉ុន្តែទីផុតទៅគាត់ជពាក់បំណុលគេហើយបំណុលនឹងហើយជាសពថ្ងៃនេះជាឫសគល់នៃវិបត្តិសេដ្ឋកិច្ចពិភពលោកដោយសារគាត់ចាយលើសអីសមត្ថភាពនៃចំណូលប៉ុន្តែរាជរដ្ឋាភិបាលរបស់យើងគឺប្រុងប្រយ័ត្នណាស់គេថាបើចំណូលប្រមាណយើងចាយប៉ុណ្ណឹងហើយសូមជម្រាបជាទៀតថាគ្មានប្រទេសណាមួយដែលមិនជំពាក់បំណុលគេទេគឺថាបើយើងចាយទៅវត្តយើងត្រូវតែខ្ចីលុយគេពពោះបើយើងចាំយកការប្រមូលពុនប្រមូលអីវាយឺតណាស់ហើយស្រុកណាក៏ដោយហើយស្រុកបើនិយាយពីអាមេរិកកាំងដែលគេថាជាគំរូសេដ្ឋកិច្ចមួយដែរនោះសូមជម្រាបថាអាមេរិកកាំងជំពាក់លុយគេច្រើនជាងគេក្នុងពិភពលោកទៅហើយជនជាអាមេរិកកាំងម្នាក់ជំពាក់គេ $50,000ជាង $50,000បើគិតទៅហើយយើងគុណ300លានទៅយើងឃើញប្រហែលជំពាក់គេប្រហែលកម្ពុជាយើងមិនទាន់ដល់ថ្នាក់នោះទេយើងជំពាក់ដែរយើងជំពាក់ខ្ទង់ប្រហែលជា 30% បាទន័យថាយើងតិចណាស់បើភាពទៀតទៅប្រទេសអត់នោះយើងតិចណាស់តិចទួយហើយនេះហើយជាការគ្រប់គ្រងប្រទេសជាការគ្រប់គ្រងសេដ្ឋកិច្ចតាមរបៀបប្រយ័ត្នប្រយែងដែលជួយផ្ដល់លទ្ធភាពឲ្យយើងធ្វើវិនិយោគបានដោយសុខ័យនោះបាទសូមអរគុណអ្នកនាំមកបាទបាទប្រិយមិត្តទូទស្សនិកជនជាទីមេត្រីកម្មវិធីវិយ័នថ្ងៃនេះរបស់បណ្ដាញទូទៅបយ័នព័ត៌មានឈានដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំបាទនឹងវាគ្មិនព្រមទាំងក្រុមការងារទាំងអស់សូមអរគុណសូមជម្រាបលាបាទ